ាទសូមលំអរកាយគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារាល់ព័ត៌មាននៃអង្គភាពព័ត៌មានវិទ្យុនៅវេលាម៉ោង 7:40 នាទីយប់ថ្ងៃទី22ខែមិថុនាឆ្នាំ2024នេះដែលត្រូវនឹងថ្ងៃគម្រប់ខួប7ថ្ងៃរបស់ប្អូនប្រុសឡុងលីសុងក៏ដូចជាប្អូនស្រីកញ្ញាដែលសាច់ញាតិនិងក្រុមគ្រួសារទាំងពីរគ្រួសារបានរៀបចំធ្វើបុណ្យគម្រប់ខួប7ថ្ងៃនៅក្នុងទឹកដីស្រុកកំណើតរបស់ស្ត្រីដែលជាគូត្តឹងដែលនៅក្នុងទឹកដីខេត្តកំពតនេះផ្ទាល់តែម្ដងកំពុងតែរៀបចំធ្វើបុណ្យសាច់ញាតិនិងក្រុមគ្រួសារទាំងសងខាងកំពុងតែអបនៅទឹកព្រួយដែលរៀបចំធ្វើបុណ្យទិសកសលផលបុណ្យជូនទៅដល់ប្អូនប្រុសប្អូនស្រីទាំងពីរនាក់ឥឡូវនេះនៅក្នុងបណ្ដាញសង្គមក៏មានការបែកធ្លាយនៅវីដេអូកាមេរ៉ាសវត្ថិភាពនៅអំពើខូខៅរបស់ខ្មាន់កភ្លើងដែលជាឃាតករដែលបានចូលទៅបាញ់សម្លាប់ជនរងគ្រោះដែលមានឈ្មោះឡុងលីសុងក៏ដូចជាប្អូនស្រីកញ្ញាដែលជាគូស្នេហ៍ភក្តីបណ្ដាលឲ្យស្លាប់នៅក្នុងផ្ទះហ្នឹងឥឡូវនេះសាច់ញាតិនិងក្រុមគ្រួសារក៏បានចេញមុខមកធ្វើការអំពាវនាវចំពោះការចែកចាយវីដេអូកាមេរ៉ាសវត្ថិភាពនេះផងដែរជំរាបសួរប្អូនស្រីចាជំរាបសួរបងប្អូនស្រីអាចជំរាបបានតិចបានទេប្អូនពេលនេះប្អូនសូមឲ្យក្រុមការងាររបស់បងមកកាន់រោងបុណ្យថ្ងៃនេះវេលាយប់នេះប្អូនមានអីអំពាវនាវទៅកាន់បងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នកលេងបណ្ដាញសង្គមដែលកំពុងតែធ្វើការចែកចាយនៅវីដេអូកាមេរ៉ាសវត្ថិភាពដែលបានធ្វើការបែកធ្លាយក៏ដូចជាធ្វើការចែកចាយពេញបណ្ដាញសង្គមខាងលើនេះប្អូនចាខ្ញុំចង់អំពាវនាវទៅដល់បងបងដែលគាត់បានចែករំលែកវីដេអូនេះដើម្បីផលប្រយោជន៍រួមឬក៏ផលប្រយោជន៍ផ្ទាល់ខ្លួនក៏ដោយប៉ុន្តែវីដេអូនេះវាពិតជាខុសខើអ្នកនរគ្នាបានឃើញថាវាពិតជាសាហាវពិតមែនបងសំបីតែខ្ញុំជាសាច់ញាតិរបស់គាត់ខ្ញុំមើលហើយខ្ញុំតក់ស្លុតចុះម្ដាយម្ដាយរបស់គាត់ដែលបង្កើតគាត់មកម៉ាក់ខ្ញុំកើតមហារិច្ចហើយម៉ាក់ខាងស្រីក៏គាត់សុខភាពអត់សូវល្អតើពួកគាត់ពេលឃើញវីដេអូទៅគាត់ស្លុតបែបណាហើយខ្ញុំចង់ទុកកិត្តិយសឲ្យទៅដល់សពក៏ព្រមទាំងគ្រួសារនៃសពផ្ទាល់បងអញ្ចឹងបើអាចខ្ញុំសូមពៀវនាថាវីដេអូនេះកុំតន់អីបងកុំតន់ spirit វាចេញទៅនេះខ្ញុំចង់ឲ្យខាងតុលាការខាងច្បាប់គាត់ដោះស្រាយតាមនីតិវិធីសិនបងចាបាទវីដេអូនេះបើសិនជាឥឡូវនេះកំពុងក្រុមគ្រួសារកំពុងតែរៀបចំធ្វើពិធីបុណ្យសពនៅទីតាំងស្រុកកំណើតនៅផ្ទះខាងស្រីផ្ទាល់តែម្ដងមូលហេតុអីបានជាប្អូនមិនចង់ឲ្យមាននៅលើបណ្ដាញសង្គមហើយបានឃើញទៅដល់ម្ដាយឪពុករបស់ប្អូនជាអារម្មណ៍ប្អូនអាចប្រាប់បន្តិចបានទេដើម្បីឲ្យបងប្អូនយើងគាត់បានយល់កាន់តែច្បាស់ប្អូនទឹកចិត្តខ្ញុំជាក្រុមគ្រួសារនេះបងយើងធ្វើចិត្តអត់តន់បានទេហើយកំពុងតែធ្វើពិធីបុណ្យ7ថ្ងៃបន្តទៀតបងពិធីអត់តន់ចប់ទេបងភៀវនៅពេញរោងបន្ទាប់មកអ្នកនៅក្នុងរោងក៏គាត់ឈូឆោមើលវីដេអូនឹងបាត់ទៅហើយហើយគ្រួសារនេះសពក៏នៅក្នុងនឹងដែរបងអញ្ចឹងយើងអត់តន់ចង់ឲ្យគាត់ឃើញវាប៉ិតជាប៉ះពាល់អារម្មណ៍គាត់ជាឪពុកម្ដាយបងខ្ញុំធំជាប្អូនស្រីក៏ឃើញហើយវាក្តុកក្តួលដែរអញ្ចឹងកិត្តិយសនៃសពកិត្តិយសនៃក្រុមគ្រួសារសូមឲ្យបងបងព្យាយាមទប់ស្កាត់វាសិនឬបើអាចលុបវាចោលសិនបងចាបាទវីដេអូនឹងបើតាមប្អូនដឹងវាអាចបែកធ្លាយចេញពីខាងណាមកដែរប្អូនប្រភពដើមអ្នកផុសដំបូងគឺនៅក្នុង Facebook ដែលជាប៉ូលីសបងចឹងវីដេអូនេះគាត់បានមកពីណាគឺខ្ញុំមិនដឹងដូចគ្នាគ្រាន់ដឹងថាខ្ញុំព្យាយាមតាក់ទងទៅគាត់ឲ្យគាត់លុបចោលអញ្ចឹងវីដេអូនេះយើងនឹងសាកសួរគាត់បន្ថែមថាគាត់បានមកពីណាប៉ុន្តែពីសាច់ញាតិគឺអត់ទេបងបែកធ្លាយពីសាច់ញាតិពីក្រុមគ្រួសារគឺអត់ទេមានដឹងថាគាត់បោះនឹងក្នុងគោលម្ដងអីទេប្អូនយើងបានតាក់ទងទៅគាត់ផ្ទាល់ប៉ុន្តែគាត់អត់បានឆ្លើយតបមកយើងទេបាទចាដឹងថាគាត់ជាខាងប៉ូលីសបងបងចង់ឲ្យប្អូនសង្កត់ធ្ងន់បន្តិចពាក់ព័ន្ធជាមួយនឹងការចែកចាយវីដេអូនេះដើម្បីកុំឲ្យមហាជនខ្លះគាត់មានការយល់ច្រឡំទៅលើប្អូនថាប្អូនទៅព្យាយាមបិទបាំងនៅទង្វើដ៏សាហាវព្រៃផ្សៃរបស់ឃាតករអ្វីដែលប្អូនអំពាវនាវនៅពេលនេះគ្រាន់តែសុំកុំឲ្យធ្វើការចែកចាយគណៈពេលដែរសាច់ញាតិនិងក្រុមគ្រួសារក៏ដូចជាម្ដាយរបស់ប្អូននិងសាច់ញាតិរបស់បងថ្លៃរបស់ប្អូនដែលកំពុងតែរៀបចំធ្វើបុណ្យនេះ
អាចឲ្យគាត់មើលទៅវាប៉ះពាល់អារម្មណ៍ក៏ដូចជាស្លុតយ៉ាងម៉េចយ៉ាងម៉េចអូនអូនអាចជួយបញ្ជាក់បន្ថែមបន្តិចបានទេដើម្បីកុំឲ្យមហាជនគាត់មានការយល់ច្រឡំបងប្អូនចាពិធីបន្ទិលថ្ងៃនេះអត់តាន់ចាប់ទេបងប្អូនទាំងអស់គ្នាប៉ុន្តែម៉ាក់ខ្ញុំត្រូវត្រឡប់ទៅភ្នំពេញដើម្បីឡើងទៅថៃចាក់គីមីបន្តអញ្ចឹងក្នុង condition នេះក្នុងគណៈពេលនេះគឺសុខភាពគាត់អាចនឹងអត់ទ្រទ្រង់រឿងនឹងបានបងអញ្ចឹងយើងចង់ផ្ដល់សិទ្ធិដល់ក្រុមគ្រួសារព្រោះវីដេអូនេះបែកធ្លាយដោយក្រុមគ្រួសារសពទាំងមូលអត់បានដឹងទេបងគណៈពេលដែលយើងកំពុងធ្វើពិធីបន់ចាប់ផ្ដើមមានរឿងឆោឡោនេះឡើងហើយវីដេអូនេះយើងនឹងទុកឲ្យខាងច្បាប់ខាងមេធាវីរបស់សម្ដេចតេជោគាត់អ្នកចាត់ចែងអញ្ចឹងការងារនេះវាក្រៅនៅក្រៅដៃយើងបាត់ទៅហើយដែលវាបានបែកធ្លាយអញ្ចឹងទើបខ្ញុំសូមឲ្យខាងច្បាប់ខ្ញុំជឿទុកចិត្តទៅលើខាងមេធាវីរបស់សម្ដេចតេជោខ្ញុំចង់ឲ្យគាត់អ្នកចាត់ចែងទាំងអស់តែហេតុអីមានខាងប៉ូលីសខាងណាខ្ញុំអត់ដឹងទេបងបានធ្វើឲ្យបែកធ្លាយអញ្ចឹងវីដេអូនេះក៏ខ្ញុំទប់លេងបានដែរប៉ុន្តែខ្ញុំដឹងត្រឹមថាព្យាយាមគុំផ្សព្វផ្សាយកាន់តែធំទៅពេកបងនៅពេលដែលដល់ពេលដែលត្រូវកលៈទេសៈមួយយើងនឹងមិនចាញ់ទាំងអស់ចាមូលហេតុដែលបងអូនមិនចង់ឲ្យផ្សព្វផ្សាយនៅពេលដែលក្រុមគ្រួសាររៀបចំពិធីបុណ្យរោងសព7ថ្ងៃនេះដែលសារតែខ្លាចម្ដាយរបស់បងអូនដែលគាត់កំពុងតែទ្រោមនៅសុខភាពរយៈពេលប្រហែលថ្ងៃទាំងជំងឺទាំងមហារីកនៅក្នុងខ្លួនរបស់គាត់ឲ្យត្រូវទៅចាក់គីមីនៅថ្ងៃស្អែកទៀតបើគាត់បានឃើញវីដេអូនេះវាអាចប៉ះពាល់ដល់អាយុជីវិតគាត់ម្នាក់បន្ថែមទៀតអញ្ចឹងជាការអំពាវនាវរបស់បងអូនមានអំពាវនាវទៅដល់បងប្អូនយើងមេត្តាបើគាត់បានឃើញហើយគាត់មេត្តាគុំសែគុំធ្វើការបង្ហោះបន្តឲ្យដើម្បីកុំឲ្យប៉ះពាល់ដល់អាយុជីវិតម្ដាយរបស់បងអូនម្នាក់ទៀតចាសម្រាប់រឿងវីដេអូនេះរឿងកាត់ឡើងហើយខ្ញុំដឹងថាបងប្អូនពិតជាចង់ឃើញ food tech ហ្នឹងមែនតើប៉ុន្តែបងប្អូនត្រូវតែយល់ទៅដល់ចិត្តខ្ញុំជាក្រុមគ្រួសារនៃសពយើងនៅសល់ម៉ាក់ដែលត្រូវមើលថែមួយទៀតយើងអត់ចង់ឲ្យគាត់មានរឿងអីកើតឡើងទៀតទេទាំងម៉ាក់ខាងបងកញ្ញាទាំងម៉ាក់ខាងខ្ញុំខាងខ្ញុំព្យាយាមទប់ឲ្យបងខាងសាច់ថ្លៃខ្ញុំគាត់ព្យាយាមទប់ខាងម៉ាក់បងកញ្ញាអត់ឲ្យដឹងទាំងរឿងវីដេអូអត់ស្អាតអត់ចង់ឲ្យគាត់ស្លុតចិត្តគាត់ពិបាកទទួលយកនៅក្នុងរឿងនេះអញ្ចឹងយើងព្យាយាមបានប៉ុណ្ណាក៏យើងព្យាយាមប៉ុណ្ណឹងគឺទប់ឲ្យគាត់តែបើសិនជាបងប្អូននៅតែព្យាយាមចាយចាយរំលែកទៀតបើខ្ញុំភ្លន់បន្តិចឲ្យគាត់កាន់ទូរស័ព្ទទោះគាត់អត់កាន់ក៏ដោយអ្នកនៅក្នុងរោងអ្នកនៅចិត្តនេះពេញរោងបាត់ហើយចានិយាយពេញរោងឃើញពេញរោងគេឈូឆោបាត់ហើយហើយវីដេអូហ្នឹងវាសាហាវពិតមែនបងចុះគាត់ជាម្ដាយឃើញទៅចិត្តគាត់មិនទៅខ្ញុំពិតជាអត់ចង់ឲ្យទាន់ចាយរំលែកមែនតែវីដេអូនេះខ្ញុំដឹងថាបងប្អូនបានឃើញច្រើនគ្នាបាត់ទៅហើយចឹងបងប្អូនមានតែប៉ុណ្្នឹងទេបងប្អូនណាចាបងបាទអរគុណណាបងប្អូនសម្រាប់ការទស្សនានិងការតាមដានយើងសង្ឃឹមថាបងប្អូននៅក្នុងបណ្ដាញសង្គមក៏ដូចជា page Facebook មួយចំនួនលោកនឹងមានការយោគយល់តាមការអំពាវនាវរបស់សាច់ញាតិក៏ដូចជាក្រុមគ្រួសារអ្វីដែលបងប្អូនស្រីលីហងដែលជាបងប្អូនស្រីបង្ការរបស់បងប្អូនឡុងលីសុងបាទដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងករណីបាញ់ប្រហាររបស់ខ្មាន់កំភ្លើងដែលជាឃាតករដៃឆៅបានបាញ់សម្លាប់ទាំងខ្លួននិងគូតដឹងនៅក្នុងផ្ទះនេះគឺអ្វីដែលគាត់បានធ្វើការអំពាវនាវនេះដោយសារតែពេលនេះសាច់ញាតិនិងក្រុមគ្រួសារកំពុងតែរៀបចំនៅពិធីបុណ្យសពជាពិសេសម្ដាយរបស់បងអូននឹងរៀបចំទៅធ្វើការចាក់គីមីនៅឯប្រទេសជិតខាងរបស់យើងផងដែរអញ្ចឹងសង្ឃឹមថាបងប្អូននឹងមានការយោគយល់ដោយសារតែម្ដាយក៏ដូចជាសាច់ញាតិទាំងអស់គឺទ្រោមហើយរយៈពេលប្រហែលថ្ងៃមុននេះអញ្ចឹងសង្ឃឹមថាបងប្អូននឹងមានការយោគយល់គុំបន្តធ្វើការចែកចាយក៏ដូចជាបន្តធ្វើការបង្ហោះនាំឲ្យបានដឹងដល់ម្ដាយរបស់បងប្អូនស្រីក៏ដូចជាសាច់ញាតិរបស់បងប្អូនកញ្ញានាំឲ្យគាត់មើលទៅអាចប៉ះពាល់ដល់អារម្មណ៍ក៏ដូចជាអាយុជីវិតរបស់គាត់បន្ថែមទៀតផងដែរអរគុណណាបងប្អូនសម្រាប់ការទស្សនានិងការតាមដានខ្ញុំសង្ឃឹមថាបងប្អូននឹងមានការយោគយល់បងស្រីគាត់មិនមែនលាក់បាំងនៅទង្វើដល់ប្រេតសៃរបស់ឃាតករទេគាត់គ្រាន់តែលើកដៃសំពះសុំដល់បងប្អូនមេត្តាអាណិតដល់ម្ដាយរបស់គាត់ដែលកំពុងតែប៉ះពាល់ជាមួយនឹងអារម្មណ៍បាត់បង់កូនហើយហើយឥឡូវនេះសុខភាពរបស់គាត់ក៏ទ្រោមហើយមកតែឃើញវីដេអូដែលបង្ហាញនូវសកម្មភាពដល់ប្រេតសៃ